ក្រោយពីលោកជំទាវហ៊ុនស៊ីណាតប្រឡែងកូនក្រពើចូលក្នុងទឹកតាក់សិនអង្គររួចមកស្រាប់តែលោកអង្ញាទាវិចិត្របានមានប្រសាសន៍យ៉ាងដូចនេះថាបាទកាលពីព្រឹកថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019លោកជំទាវហ៊ុនស៊ីណាតបានប្រឡែងកូនក្រពើមួយក្បាលចូលទៅក្នុងទឹកស្ទឹងមួយស្ថិតនៅក្នុងខេត្តសៀមរាបដែលជាហេតុធ្វើឲ្យមហាជនជាច្រើនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បាននាំគ្នាចែករំលែកវីដេអូមួយនេះតតគ្នាយ៉ាងច្រើននិងបាននាំគ្នាជជែកវែកញែកក៏ព្រោះតែមានការព្រួយបារម្ភនៅពេលដែលក្រពើនេះធំខ្លាចមានគ្រោះថ្នាក់ដល់កុមារតូចតាចតកតើងចំពោះរឿងរ៉ាវខាងលើនេះស្រាប់តែមានគណនី Facebook ម្នាក់ដែលមានឈ្មោះថា Rambo Phon បានធ្វើការលើកឡើងនិងបានសម្ដែងការព្រួយបារម្ភអមជាមួយនឹងពាក្យពេចន៍មួយចំនួនដែលមានខ្លឹមសារទាំងស្រុងយ៉ាងដូចនេះថាបងប្អូនមានកូនចៅសូមប្រយ័ត្នឲ្យបានគ្រប់គ្នាកាលពីម្សិលមិញលោកជំទាវក៏បានប្រឡែងក្រពើមួយក្បាលចូលទៅក្នុងទឹកតាក់សិនអង្គរនេះវានៅតូចដូចវាមិនទាន់អីទេតែពេលវាធំមិនដឹងថាបង្កផលប៉ះពាល់អ្វីខ្លះនោះទេឥឡូវលោកជំទាវក៏បានលុបផុសបាត់ហើយតែទោះលុបផុសនឹងក៏ដោយក៏ក្រពើកំពុងនៅក្នុងតាក់សិននៅឡើយដែរប្រយ័ត្នប្រយ័ត្នទៅបងប្អូនបន្ទាប់ពីទទួលបានដំណឹងចំពោះរឿងរ៉ាវដែលជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋរួចមកនារសិលម្សិលមិញគឺថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019នឹងរដ្ឋបាលខេត្តសៀមរាបដែលមានក្រុមការងារចម្រុះរដ្ឋបាលខេត្តនិងអាជ្ញាធរអប្សរាបានចុះពិនិត្យនិងរកមធ្យោបាយស្វែងរកចាប់កូនក្រពើដែលបានលែងនៅក្នុងតាក់សិននោះហើយក្នុងនោះដែរក្រោយរយៈពេលប្រហែលម៉ោងរដ្ឋបាលខេត្តសៀមរាបក៏ចាប់បានកូនក្រពើដែលប្រឡែងនោះយកមកវិញភ្លាមៗផងដែរទន្ទឹមនឹងរឿងរ៉ាវខាងលើនេះលោកអង្ញាទាវិចិត្រក៏បានបង្ហោះសារមួយឃ្លាទៅលើគណនី Facebook របស់លោកដែលមានខ្លឹមសារថាខ្ញុំយល់អារម្មណ៍របស់បងបងប្រជាជនកម្ពុជាតែម៉ាក់មីងគាត់គ្មានចេតនានោះទេកំហុសតែមួយគត់ធ្វើឲ្យម៉ាក់មីងបាក់ទឹកចិត្តអស់ហើយសែនអាណិតម៉ាក់មីងបំផត់បើអាចសូមយោគយល់នៅអំពើល្អរបស់គាត់ដែលបានធ្វើកន្លងមកផងបងបងខ្មែរស្រឡាញ់ខ្មែរបាទបាទនេះគឺជាសាររបស់លោកអង្ញាទាវិចិត្រគាត់បានបង្ហោះសារដើម្បីជាការសុំឲ្យពុកម៉ែបងប្អូនមានការយោគយល់ទៅកាន់លោកជំទាវហ៊ុនស៊ីណាតដែលគាត់បានប្រឡែងសត្វក្រពើចូលទៅក្នុងតាក់សិនជុំវិញអង្គរណាហើយមូលហេតុដែលនាំឲ្យលែងក្រពើហ្នឹងគឺអញ្ចេះទេបាទគឺដោយសារតែលោកជំទាវបានឃើញគេចាប់បានកូនក្រពើហ្នឹងហើយដល់ពេលឃើញចាប់បានអញ្ចឹងទៅក៏មានអារម្មណ៍ថាអាណិតសត្វហើយក៏បានទិញពីម្នាក់ហ្នឹងរួចក៏ចង់ប្រឡែងឲ្យវារស់រៀនមានជីវិតវិញបាទដល់ពេលប្រឡែងទៅក៏វាមានរឿងរិះគន់នឹងឡើងបាទក៏មានរឿងរិះគន់នេះឡើងបាទតាមពិតគាត់មិនមែនធ្វើជាពិធីអីសម្រាប់ប្រឡែងសត្វក្រពើហ្នឹងទេគឺជូបដល់ចៃដានហើយក៏ទិញយកប្រឡែងដល់ចៃដានទៅបាទហើយក្នុងសកម្មភាពលេងនោះដែរយើងឃើញសូម្បីតែលោកជំទាវផ្ទាល់ក៏មានអារម្មណ៍ភ័យខ្លាចដែរក៏ប៉ុន្តែដោយសារអនិច្ចសត្វហ្នឹងក៏លែងទៅនឹកគិតថាមិនអីណាតែក៏ត្រូវបានមហាជនរិះគន់អញ្ចឹងពីបញ្ហាសុខសុវត្ថិភាពក៏ប៉ុន្តែបាទទោះជាយ៉ាងណាក៏នេះគឺជាកំហុសអចេតនាមួយសង្ឃឹមថាបងប្អូននឹងមានការយោគយល់
ក៏ព្រោះថាកន្លងមកយើងឃើញសកម្មភាពសប្បុរសជនជាច្រើនរបស់លោកជំទាវបាទយើងមិនមែនជាតែនិយាយកាន់ជើងកាន់អីទេគ្រាន់តែថាយើងឃើញនៅទាំងវើរបស់គាត់ដែរធ្វើល្អល្អច្រើនបាទបាទហើយប៉ណ្ណឹងចុះប្រិមិត្តខ្ញុំគិតថារឿងនេះមិនមែនជារឿងអីដែលយើងមានការព្រួយបារម្ភបន្តទៅទៀតទេព្រោះខាងអាជ្ញាធរអប្សរាក៏ដូចជាខាងរដ្ឋបាលគ្រប់គ្រងនៅតំបន់នោះគឺបានចាប់នៅសត្វក្រពើនេះបានវិញហើយហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងយកយល់នៅរឿងរ៉ាវមួយនេះផងដែរបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងសូមអរគុណសូមជម្រាបលា